កាន់តែក្តៅគគុកហើយក្រ ாய் ពីណាវ៉ាត់ចេញមុខប៉ុល្លះអ្នកគាំទ្រថៃមួយចំនួនជុំវិញរឿងរ៉ាវបវរកញ្ញាអាហ្វ្រិកខាងត្បូងបងប្អូនជាទីគ្រប់រອບអានពពន់ជាមួយនឹងបវរកញ្ញាអាហ្វ្រិកខាងត្បូងបន្ទាប់ពីមានការបាត់វត្តមាននៅក្នុងថ្ងៃប្រកុលម꼳ជាពិសេសករណីនេះគឺត្រូវបានដោះស្រាយបន្ទាប់ពីការបាត់វត្តមាននេះតែជាបវរកញ្ញារងទី4 នៅក្នុងសកម្មភាពនៃទទួលបានមកកត់រងទី4នោះបាយជិបាត់បបកញ្ញានោះនេះនៅក្នុងថ្ងៃនោះធ្វើឲ្យមានករណីញាប់អល់មែនតែននិងរហូតទៅដល់មានម្នាក់ម្នាក់យល់ផ្សេងខ្ពឹងខ្ពឹងផ្សេងផ្សេងគ្នាដែលករណីទាំងនេះផងដែរឥឡូវនេះលោកណាវ៉ាត់ដែលគេស្គាល់ថាគឺជាអ្នករៀបចំកម្មវិធីហើយក៏ជាមេធំនៅក្នុងកម្មវិធី Miss Grand International 2021នេះលោកបានបញ្ជាក់ច្បាស់ច្បាស់ចំពោះវត្តមានរបស់ បបေါ်កញ្ញាមកពីអាហ្វ្រិកខាងត្បូងនោះគឺកាន់តែក្តៅកគុកហើយបន្ទាប់ពីមហាជនថៃបានទីគុណចំចំចំពោះវត្តមានរបស់បបေါ်កញ្ញាមកពីអាហ្វ្រិកខាងត្បូងក្រៅមកលោកនាវ័តក៏ចេញមុខបលះចំពោះអ្នកគាំទ្រថៃមួយចំនួនចុំវិញបបေါ်កញ្ញាសោះអាមេរិកាគឺសោះអាហ្វ្រិកានេះ គ well, ឺក្រោយពីបានបញ្ចប់ការប្រកួតយ៉ាងរលូនកាលពីយប់ថ្ងៃទី4ខែធ្នូឆ្នាំ2021រួចមកមហាជនគឺបានតាមដានចំពោះកម្មវិធីប្រកួត Miss Grand International ក៏បានបន្តតាមដាន នឹងតាមទស្សនាសកម្មភាពផ្សេងៗទៀតរបស់ជ័យលាភីរងទាំង5នឹងជ័យលាភីនៅក្នុងឆ្នាំនេះគឺបន្តបន្តពដោយជាការត ту បាននៅក្នុងកម្ពុជាជួយជែកកំសាន្តនានាតាមរយៈអឌុរទូនៅក្នុងប្រទេសថៃជាដើមនៅក្នុងការបន្តការងារទៅលើជ័យលាភី Miss Grand International 2021ទាំងម្ចាស់មកកត់និងទាំងជ័យលាភីរង4នាក់ដែលគេបានកត់សម្គាល់ឃើញថា គឺមានករណីឃើញវត្តមានត្រឹមតែ3អ្នកតែប៉ុណ្ណោះចំពោះជ័យលេខភីរងទាំង4អ្នកបាត់វត្តមានជ័យលេខភីរងទី4គឺមកពីអាហ្វ្រិកខាងត្បូងដែលមានឈ្មោះថាជេននីវ៉ាន់ដាំដែលបានមកពីអាហ្វ្រិកខាងត្បូងជុំវិញរឿងដែលពុំឃើញវត្តមានពេលនោះគឺបានធ្វើឲ្យអ្នកគាំទ្រជាច្រើនមានចងល់ឆ្ងល់ប្រងព្រឹត្តថា តាមុលហើយដអ្វីបានជានាងມັນមានវត្តមានជាមួយនឹងម្ចាស់ជ័យលាភីដល់ទីទៀតហើយដើម្បីឡើងសម្ភារនៅក្នុងបរតទូទូរទស្សន៍នៅក្នុងប្រទេសថៃដល់ឡែកបន្ទော်ពីកម្ពុជាចាក់ផ្សាយឡើងវិញហើយយើងបើករលេកទៅមើលបបកញ្ញាអាហ្វ្រិកកាំងត្បូង គឺចេនីវ៉ាន់ដាំនាងស្រាប់តែបង្ហោះសារយ៉ាងឆែកអនឡាញនៅក្នុងនោះផងដែរនាងបានបង្ហោះសារតាមរយៈ IG របស់ខ្លួន53ដូចជាចង់បញ្ជាក់ទៅកាន់មហាជនឲ្យកាន់តែច្បាស់ពាក់ព័ន្ធជាមួយនឹងគ្មានវត្តមានរបស់នាងនៅក្នុងប្រទេសថៃបន្តក្រោយពីបញ្ចប់ការប្រកួតភ្លាមភ្លាមហើយសារនោះផងដែរចេញលិខិតហងទី4 M A M G I 2021ក្នុងនេះ53ដូចជាបង្ហាញការអន់សុពលចិត្តយ៉ាងខ្លាំង ដោយការក្រុមការងារ MGI ដែលជាមូលហេតុដែលมันបានស្នាក់នៅរួមក្រុមការងារជាមួយក្នុងបបរកញ្ញាដរទៃទៀតជាមួយនឹងរឿងនេះផងដែរបានធ្វើឲ្យប ණ්ඩ ារអ្នកគាំទ្រហាបីដូចជាมันពិចារតទៅលើការរៀបចំកម្មវិធី MGI ឡើយដោយសារតែនៅក្នុងនោះពួកគេក៏បានណ้อมគ្នាយ í គន់ស្នើឲ្យស្ថាប័នគ្រប់គ្រងបបរកញ្ញាដ៏ធំមួយនេះចេញមក សុំទោសជាសាធារណៈពីសំណាក់អ្នកគាំទ្រនៅអាហ្វ្រិកខាងត្បូងនឹងបបေါ်កញ្ញាផងដែរក្រោយពីមានការរិះគន់លើលំដាប់ដំណាក់តំណងបន្ទាប់បន្ទាប់ស្រាប់តែធ្វើឲ្យមជ្ឈដ្ឋានស្ថាប័នលោកនាវត្តនេះក្តៅស្លឹកត្រជាចិះជើចាប់ផ្ដើមក្រហមចុងជ្រម៉ោះទ្រាំមិនបានហើយក៏បានចេញមុខពលលះអ្នកគាំទ្រថៃមួយចំនួនដែលពំដឹងរឿងច្បាស់ហើយបង្ករឿងឈឺក្បាលដល់រូបលោកបន្ទាប់បន្ទាប់នឹងដល់ស្ថាប័នផ្សេងៗទៀត ការពិនិត្យត្រីយប់ថ្ងៃទី8ខែធ្នូឆ្នាំ2021កន្លងទៅនេះលោកណាវ៉ាត់លោកក៏បានចេញមុខបកស្រាយបំភ្លឺជុំវិញបញ្ហានេះដែលមានបណ្ដាអ្នកគាំទ្រថៃមួយចំនួនដែលបាននាំគ្នាសរសេរសារទៅកាន់បព្វកញ្ញាមកពីប្រទេសអាហ្វ្រិកកណ្តាលបងដែលណូមឲ្យកាត់ក្តីក្តានីការយល់ច្រឡំតែពេលនេះលោកបានតេតតង នឹងដ hey ោ so, high, ះស្រាយរួយរាល់ហើយផងដែរលោកនវ័តហ3ដូចជាកដៅស្លឹកទៅជឿខាងនោះប៉ុន្មានថ្ងៃនេះហើយក៏ផ្ដាំទៅអ្នកគ្រប់ត្រូលថៃទាំងអស់នោះថាសូមឈប់នោមរឿងដល់លោកទៀតបើពុំពេញចិត្តចំពោះកម្មវិធីលោកនោះទេសូមណែចិញ្ចោះហើយតេតតងជាមួយនឹងរឿងបព៌កញ្ញាអាហ្វ្រិកខាងត្បូងគឺមិននៅព្រោះតែនាងដល់ពេលដែលត្រូវទៅទៅព្រោះរាល់ប៉ែកភិបដែលប្រឡងចប់គឺត្រូវត្រឡប់ទៅប្រទេសរៀងរងខ្លួន ហើយលើកឡើងតែចៃលាភីតែបំណោះតែប្រសិនបើមានបែកភេបចង់ទៅបន្តគឺត្រូវតែចំណាយស៊ីចាយខ្លួនឯងពុំពែពន់ជាមួយនឹងក្រុមហ៊ុនទៀតនោះទេនៅមិនទាន់អាស្រ័យទៅលើខ្លួនឯងជាមួយនឹងអ្នកសម្្រាច់ប្រសិនបើចង់ឲ្យបបွားកញ្ញាអាហ្វ្រិកខាងត្បូងមកវិញនោះលោកអ្នកនឹងអាចនោមមកបានតែសូមឲ្យអ្នកគ្រប់ត្រូលដែលរីគុណโลกនេះជាអ្នក ចិញ្ញចំណាយគ្រប់យ៉ាងទៅលឺបវរកញ្ញាហើយបើបានតែនិយាយມັນបានជួយអអ្វីទេសុំកុំនាំរឿងដល់លោកទៀតអីនេះគឺជាអអ្វីដែលលោកណាវ៉ាត់សុំចាត់ដល់អ្នកគ្រប់ត្រួតថៃទោះបីជាយ៉ាងណាព្រោះតែរឿងនេះគឺបានធ្វើឲ្យស្ថាបនិកគណៈកម្មាធិការលំដាប់ថ្នាក់ពិភពលោកនោះនេះរំសាយចាញ់ទៅកម្រង meeting fan ដែលនឹងរៀបចំ រៀបចំឡើងដើម្បីឲ្យបវរកញ្ញាជួបផ្ទាល់ជាមួយនឹងអ្នកគ្រប់គ្រងតែខណៈពេលដែលជួបរឿងបែបនេះលោកសម្រេចចិត្តផ្អាក់សិនវិប្រួរថាលោកនឹងឯងជុលថាលោកធ្វើអ្វីក៏ពុំត្រូវតម្រូវចិត្តអ្នកគ្រប់គ្រងថៃឡើយដូច្នេះលោកក៏សម្រេចចិត្តផ្អាក់ឲ្យបវរកញ្ញា3រូបទៀតក៏លោកនឹងឲ្យទៅប្រទេសពួកគេវិញសិនដែរដើម្បីកុំឲ្យមានរឿងច្រានតទៅទៀត ន <Ni> េះមកយោងទៅតាមការបញ្ជាក់របស់លោកណាវ៉ាត់ដោយចំណុចព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe និង like